ដែលស្រស់ស្រាយតែឥឡូវនេះចុះខ្លាំងប៉ុន្តែនិយាយពីតិចអូយគ្រូសហាយហ្មងសង្ឃឹមថាពុកម៉ែបងប្អូននឹងពេញចិត្តនៅទេសភាពដែលក្លាស៊ីនូវ៉ាត្រាផ្ដិតយកសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នានៅក្នុងឆ្នាំថ្មីនេះនៅក្នុងបាត់ថ្មីទាំងអស់គ្នាប្រហែលខែតើអូបងនិយាយពីខែកោះកុងកំពង់សោមឡើងទៅកោះសង្សាឥឡូវមកខានខានសុខបកគោទៀតអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នានឹងរងចាំទស្សនាជាមួយនឹងបាត់ថ្មីរបស់នាងខ្ញុំនៅមកខែទាំងអស់គ្នាផងដែរបាទឥឡូវនេះគឺមើលគ្មានឃើញអីទេបាទចោអាប់ខ្លាំងណាស់បាទបាទឥឡូវតួយើងគាត់កំពុងរៀបចំខ្លួនបាទបាទឥឡូវនេះតួយើងគឺត្រូវឈរនៅខាងហ្នឹងបាទទស្សនវិជ្ជានេះកម្រមានណាបាទបាទតោះអាយោយោយោអាយោអូយអូយអូយយ៉ាយ៉ាជោគជ័យយ៉ា